ស្លាប់តាគ្នាថ្ងៃនេះដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទៅតទៅនឹងអាដាប់ឡាស្រកតស៊ីស៊ីក្នុងមេរៀនទី35របស់ខ្ញុំដែលខ្ញុំនឹងនិយាយអំពី free transform tool ថ្ងៃមេរៀនមុនក៏ខ្ញុំទៅតនិយាយ transform ដែរមេរៀននេះខ្ញុំនឹងនិយាយទៅតនឹង tool របស់វា transform tool គឺវានៅក្នុង tool bar ខ្ញុំនឹងបង្កើតនៅការងារមួយអូនិយាយឡើយមែននេះហ្នឹងហើយឥឡូវខ្ញុំនិយាយតកតងទៅនឹងការងារហ្នឹងគឺខ្ញុំបង្កើតការងារមួយគឺអាចជ្រងលេខទាំងកលមកទៀតហើយទាំងកលមួយចឹងណាយកខ្ញុំចាក់ពណ៌ក្រហមពណ៌ឆើតមួយនេះគឺ tool របស់វាឈ្មោះថា free transform tool sound hot cut របស់ soft cut របស់វា hot key វាគឺអក្សរ e ខ្ញុំចុចអក្សរ eវិញលោតចេញមកអញ្ចឹងដូចជំនុនដែរអ្នកទាំងអស់គ្នាអាចចុច C ឬក៏ចុចអីគេទៅ transform យ៉ាឃើញចុច tool នោះវាដាក់នេះធំតូចស្មើល្អណាចុចខិតមុខចេញទៅធំយ៉ាឃើញនេះយ៉ាហើយខ្ញុំចុច tool មួយនេះបន្ទាប់នេះវាអាចធ្វើការងារយ៉ាដូចរូបភាពអញ្ចឹងយ៉ាទាញតូចធំអញ្ចឹងយ៉ាឃើញណាអ្នកនេះមើលជាក់ស្ដែងគឺជិះលើនឹងហើយជិះលើ point វាយ៉ាអូខេហ្នឹងវាអាចតេសបានតាមតម្រូវការតាមការងារជាក់ស្ដែងរបស់អ្នកទាំងអស់គ្នាខ្ញុំយកមូលម្ដងចាញ់អីវិញ verb ដូចគ្នាជិះលើមួយ fit ដាក់នេះអានេះជិះពួកខ្ញុំផ្ដាច់អានេះផ្ដាច់យ៉ាដោះវាចាញ់វិញពេលដោះវាចាញ់គឺវាធំទៅអត់ស្មើគ្នាតែដល់ពេលខ្ញុំចុចជាប់វាចាញ់ពេលខ្ញុំទាញធំទៅគឺវាស្មើសាច់គ្នាអូខេហើយខ្ញុំយកនេះដូចគ្នាយប់អូចាញ់ពងកពើពងថៃបាឡែនហ្នឹងហើយខ្ញុំទាញនេះចាអូលយមែនដូចលេងសៀកចឹងហ្នឹងហើយធូមួយហ្នឹងគឺនៅកន្លែងហ្នឹងហើយអាចអសអីហ្នឹងទៅហើយវាមាននៅក្នុងអឺ internet គ្នាអ្នកទាំងអស់គ្នាចុច transform វានឹង load អាធូមួយនេះហើយអាចចុច scale corner បានហើយក៏ scale stroke effect នេះបានយ៉ាជាក់ស្ដែងអ្នកទាំងគ្នាអាចធ្វើការងារជាមួយវាបានហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយអ្នកទាំងអស់គ្នា complete អនុវត្តផងនឹងអាចជួបគ្នាវីដេអូក្រោយទៀតអសអើ transform tool អានឹងវាមានសមត្ថភាពជួយឲ្យការងាររបស់លោកអ្នកស្រួលតទៅនឹងអ្នកទាំងអស់គ្នាគ្រប់គ្រងការងាររបស់អ្នកទាំងអស់គ្នាទួចធំឬបត់បែនតាមកលៈទេសៈរបស់គេចង់បានសក្កាត់វា hot key វាអសអើមានតែប៉ុណ្្នឹង yeah complete another one ជួបគ្នាវីដេអូក្រោយទៀត bye bye ហើយ complete ជួយ subscribe ផងខ្ញុំផុសជាយាមផុសវីដេអូឆានដែរអូខេបាយបាយអត់ចង់បាយបាយបាយ